បាទសួស្តីនេះជាកម្មវិធីឆ្លើយសំណួរទិដ្ឋាការអាមេរិកសំណួរសួរថាម្ដាយខ្ញុំកាន់ green card បានដាក់ពាក្យធានាខ្ញុំតាំងពីឆ្នាំ2020ពេលនោះខ្ញុំនៅលាវឥឡូវខ្ញុំមានកូន2នាក់តែមិនបានរៀបការចុះអេតាស៊ីវិលអីទេតើកូនរបស់ខ្ញុំអាចទៅជាមួយខ្ញុំដែរទេហើយសម្ភាសជាប់ទេបាទសម្ភាសជាប់ទេបាទចម្លើយអាចកូនរបស់លោកអ្នកផ្ទាល់អាចសម្ភាសជាប់ 100% ប្រសិនបើអ្នករៀបចំឯកសារនឹងក៏ដឹងធ្វើបានត្រឹមត្រូវមិនប្រហែសបាទករណីម្ដាយឪពុកកាន់ green card អាចធានាបានតែកូននៅលាវមិនបានចុះអេតាស៊ីវិលនោះទេទោះបីរៀបការក៏ដោយបើមិនចុះអេតាស៊ីវិលគឺម្ដាយឪពុកកាន់ green card អាចធានាបានហើយមានកូន2នាក់3នាក់4នាក់អីក៏អាចធានាទៅជាមួយគ្នាបានដែរបាទករណីកូននៅលាវអាយុក្រោម21ឆ្នាំម្ដាយឪពុកកាន់ green card អាចធានាបានហើយរងចាំពី3ទៅ4ឆ្នាំតែប៉ុណ្ណោះកូនដែលត្រូវជាចៅក៏អាចធ្វើដំណើរទៅតាមម៉ែគេបានដែររីឯករណីម្ដាយឪពុកកាន់ green card ធានាកូនដែលមានអាយុលើ21ឆ្នាំវិញគឺត្រូវរងចាំពី7ទៅ8ឆ្នាំពី7ទៅ8ឆ្នាំហើយកូនដែលត្រូវជាចៅហ្នឹងក៏អាចធ្វើដំណើរទៅជាមួយម៉ែគេបានដែរក៏ប៉ុន្តែបើជ្រុលតែលោកអ្នកចុះអេតាស៊ីវិលនោះសំណុំរឿងរបស់លោកអ្នកនឹងត្រូវរលាយដោយខ្យល់ព្រោះឪពុកម្ដាយកាន់ green card មិនអាចដាក់ពាក្យធានាកូនដែលបានរៀបការចុះអេតាស៊ីវិលនោះទេចំណែករឿងរបស់ប្អូនវិញប្រសិនបើប្អូនមានកូនគឺប្អូនត្រូវធ្វើសម្បត្តិកំណើតកូនឲ្យបានត្រឹមត្រូវមានឈ្មោះប្អូនគឺជាឪពុកម្ដាយរបស់គេហើយប្អូនអាចប្រាប់ឲ្យអ្នករៀបចំឯកសារដាក់បន្ថែមឯកសាររបស់កូនប្អូនឲ្យបានទាន់ពេលការធ្វើបែបនេះកូនរបស់ប្អូននឹងអាចមានសិទ្ធិនឹងគ្រប់លក្ខខណ្ឌទៅរស់នៅសហរដ្ឋអាមេរិកដោយស្របច្បាប់ផ្ទុយទៅវិញប្រសិនបើប្អូនប្រហែសហើយអ្នករៀបចំឯកសារមិនយល់សេចក្តីមិនមានបទពិសោធន៍សំណុំរឿងនេះមិនត្រឹមតែត្រូវបានបដិសេធមិនឲ្យកូនរបស់ប្អូនទៅជាមួយទេសំណុំរឿងធានាប្អូនហ្នឹងក៏ត្រូវបដិសេធវីសាប្អូនផងដែរតាក់ទងនឹងបញ្ហាផ្នែកទិដ្ឋាការអាមេរិកឬក៏មានសំណួរតាក់ទងនឹងការធានាមករស់នៅអីលោកអ្នកអាចតាក់ទងមកកាន់ក្រុមហ៊ុនយើងខ្ញុំបានប្រសិនបើត្រូវការផ្នែកសេវាកម្មទិដ្ឋាការមួយនេះខ្ញុំបាទចៅមនីខេមរ៉ាសូមអរគុណចំពោះការតាមដានទស្សនានេះវីដេអូនេះបាទអរគុណ